លពីម្សិលមិញនេះមានប្អូនម្នាក់ឈ្មោះគុងសេតដែលជាពលករខ្មែរអាយុ30ឆ្នាំរស់នៅស្រុកចំខ្សានខេត្តព្រះវិហារជាកម្មករមកពីខេត្តស្រះកែវមានហើយចូលមណ្ឌលចាត់តាលេស័កតែបើជារត់គេចចេញពីមណ្ឌលវិទ្យាល័យសម្ដេចឪខេត្តបន្ទាយមានជ័យនាព្រឹកព្រលឹមថ្ងៃទី18នោះគាត់នោះគឺនៅភូមិសានជ័យឃុំសាអែមស្រុកចំខ្សានអញ្ចឹងបងប្អូនប្រជាពលរដ្ឋនៅខាងនោះសូមប្រុងប្រយ័ត្នផងណាហើយក៏បើឃើញគាត់សូមរាយការណ៍ទៅសមត្ថកិច្ចអាជ្ញាធរឲ្យបានឆាប់រហ័សបាទទាំងសម័យគ្រួសារហ្នឹងក៏អញ្ចឹងដែរបាទមិនអាចនឹងប្រហែលធ្វើបានទេអឺគឺកំឡុងក៏បានចូលខាត់ទូកមួយគ្រឿងនិងមនុស្ស3នាក់ដែលលួចឆ្លងដែនពីប្រទេសថៃចូលមកប្រទេសកម្ពុជាតាមច្រកព្រំដែនទឹកខេត្តកោះកុងបាទដែលប្រជាចូលមកប្រទេសកម្ពុជាតាមផ្លូវសមុទ្រហើយក៏ត្រូវបានកម្លាំងជន់ទាំងបងណាគាត់នោះនៅអ្នកបើកទូកដឹងតែជាម្ចាស់ទូកក៏ទៅដឹកគេមកឬក៏មានធុរៈអីក្នុងការដឹកទំនិញនៃសាទអីដែរតាជាបុរសអាយុ36ឆ្នាំជាកម្មករទូកដែរហើយទី3ឈ្មោះអូនវ៉ាត់អាយុ44ឆ្នាំជាពលករជាអ្នកខេត្តព្រះក្រោមកម្លាំងនោះក៏បានប្រគល់ឲ្យទៅក្រុមការងារចាត់តាលេស័កខេត្តកោះកុងដើម្បីអនុវត្តនីតិវិធីបន្តនៅម៉ោង 8:20 នាទីនាព្រឹកថ្ងៃទី18ម្សិលមិញនេះគេថាខត់ខ្លួនពីរំលងអាត្រៀតនៅដល់ពេលភ្លឺឡើងកម្លាំងសមត្ថកិច្ចក៏បានស្រាវជ្រាវនិងចាប់ខត់ខ្លួនមេខ្យល់ធំម្នាក់ទៀតឈ្មោះម៉ៅសុនឡាយតែជុំទៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុដើម្បីចាត់ការបន្តទៅទៀតណែកំលែងណាណ៎អញ្ចឹងឃើញហើយនេះបាទទៅយកគេហ្មងពលករម្នាក់ហើយទូកមានអ្នកបើកហើយនឹងកម្មករឬក៏មិនឯគេយើងដឹកអីវ៉ាន់អីទៅហើយមកវិញគេសុំដោយសារមកឬក៏ជាកំរៃស៊ីឈ្នួលអីយ៉ាងណាផងដែរទេតែមានមេខ្យល់ទៀតហ្នឹងឥឡូវចាត់ការទៅហើយសូមកុំប្រឹងបង្កើនបញ្ហាបាទជួនណាអាចលក្ខខណ្ឌអីដោះដូរប្រាក់កំរៃសហុយអីយើនឹងជើងដំណើរដឹកជញ្ជូនគេមកអីបានខ្លះក៏ពិតមែនប៉ុន្តែកុំនាំបញ្ហានេះបញ្ហាធ្ងន់ណាស់បាទអញ្ចឹងអ្នកនាំហ្នឹងក៏ចោទថាជាការក្នុងបទចោទអាហ្នឹងមានការនាំមនុស្សនាំអីហ្នឹងបាទតែក៏វាពាក់ព័ន្ធមួយទៀតរឿងរោគជំងឺមិនលេងសើចបានទេណាបងប្អូនប្រជាពលរដ្ឋយើងហើយរោគជំងឺយើងគិតមើលត្រឹមតែផ្ដាសាយឆ្លងពេញផ្ទះវេទនាសឹងអីចូលតម្រាំតែជំងឺវិនិវធំដែលពិភពលោកកំពុងតែរងគ្រោះដែរហ្នឹងមិនត្រឹមតែយើងនេះទេយើងនេះថាក្រន់ហើយយើងអាចទប់ស្កាត់បានមន្ត្រីក្រសួងសុខាភិបាលមន្ត្រីផ្នែកសុខាភិបាលវិជ្ជាសាស្ត្រទាំងរាជរដ្ឋាភិបាលទាំងកម្លាំងសមត្ថកិច្ចអាជ្ញាធរហ្នឹង
và cứ prăng prất na hay chô mịch có dương chi pôl rọt nưng còn là nơ tia rô si robo nơ trong sọc dương san tư kê nó còn nơ đoi sọc sthanapiep kê tư nơ ta pon nưng tư hay chăm bách tụm nom chênh nom chô lên na mọ tiết pôl tục chran na nơ tập tụ lang vấp nưng mần mên tae muay kru sa tê na vê ai pa pôl đo sệt kịch tụ tiêng prate tiên mà rịa mun đăng ta cô ca pì pì cam thiên na nó cứ treo ban làm sai pa hay là bò càng nghe khác có treo ban à khác bấm nôl điểm này ôn tại na trong nay phải chăm ngay na bấm nôl phong với tuần nia là lâu đến con bớt lang vinh bớt đại bớt trương ai nâng bạc pleo ca na khác rosi là bò từ vinh tại mấy con nơi tâm miên ta chui tập pa po lại à rốt kịch bị chặt ta lấy sai tiện đâu có bà ba sạp kìa mà lấy chìa phía xa khám ai ra xó thàm chế an à xó gò chế sạp kìa xa chìa xùm lên ta đây kìa prap to to kìa đây mấy coi chìa chê à nâng á vì chìa mê rô khlăng chìa cô vi tiết mà nốt đá mình chế sạp tam kê ní chế ta bà prất tư bà biên phliu plot bà hơn nhàng nâng nâng á lơ gò sẵn khâm thà ca bà ca cầm rớt bình nấy nâng sạp tổng quân tô rừng tổng vơ na đẹp bẹp bòn nâng ca cũng nói này chắp thà nâng chắp đã tô to nó có xôm ảnh vọt cho ở bộ cô nô bàn đăng bí thô cái đài ở đường phòng